សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកធ្វើបបរគ្រឿងនឹងហើយបើអញ្ចឹងយើងមកមើលគ្រឿងផ្សំទាំងអស់គ្នាមានមាន់ឆ្អឹង1បាទហើយមានសាច់ជ្រូក3ជាន់2ចំណាត់ផងដែរបាទបើអញ្ចឹងយើងមកធ្វើទាំងអស់គ្នាបន្ទាប់មកគ្រឿងមានសៀងផ្អែមមានស្ពៃក្ដោបហាន់ឲ្យវាទូចទូចអញ្ចឹងមកហើយសណ្ដែកបណ្ដោះជីណាដើមខ្ទឹមម្រេចហើយនឹងខ្ទឹមបំពងហ្នឹងឯងនេះអង្ករយើងលាងឲ្យហើយមកប៉ុណ្ណឹងទៅThank you.
ាទហើយបន្ទាប់មកយើងដាក់ខ្ទឹមបំពងជាការស្រេចបាទអរគុណច្រើនអ្នកទាំងអស់គ្នាដែលចូលមកទស្សនាคลิปវីដេអូរបស់ខ្ញុំបើសិនណាចូលចិត្តកុំភ្លេចចុច Like ចុច Share និង Comment ផងអរគុណច្រើនជម្រាបលាបាយបាយ